បាទសួស្តីបងប្អូនក្នុងអបណា YouTube ទាំងអស់គ្នាបាទមកជួបខ្ញុំទៀតហើយបាទនីតិសុខភាពបាទនឹងថ្ងៃនេះគឺខ្ញុំអត់សូមចែករំលែកតកតងនឹងអាទឹកត្រឡាចបងប្អូនណាបាទអាទឹកត្រឡាចនោះមិនមែនអសម្ដៅអាទឹកត្រឡាចអកំប៉ុងទេបងប្អូនណាបាទមិនមែនអាទឹកត្រឡាចអកំប៉ុងដែលគេលក់នៅទីផ្សារទេបងប្អូនគឺអាទឹកត្រឡាចគឺយើងយកអាផ្លែត្រឡាចបងប្អូនណាគឺយើងយកមកដាក់ដាំទឹកផឹកអាហ្នឹងគេហៅអាទឹកត្រឡាចតោះអញ្ចឹងបងប្អូនចង់ដឹងទេតើទឹកផ្លែត្រឡាចដែលយើងយកមកកាត់ជាកង់ជាកង់ហើយយកទៅដាក់ក្នុងទឹកក្តៅដែលយើងបានដាំពុះហើយយកមកបរិភោគហ្នឹងតើវាជំនួយដល់សុខភាពអ្វីយើងខ្លះបងប្អូនខ្លះប្រហែលជាមើលរំលងតោះអញ្ចឹងបងប្អូនតានដានជាមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងអាចចែករំលែកតកតងនឹងទឹកត្រឡាចតើវាជំនួយអ្វីដល់សុខភាពយើងខ្លះបងប្អូនហ្នឹងឯងស្របពេលអាកាសធាតុកំពុងក្តៅកើនឡើងកម្ដៅបណ្ដាលឲ្យមនុស្សជាច្រើនកង្វះនៅជាតិទឹកធ្វើឲ្យជាហេតុនាំឲ្យពួកគាត់ប្រឈមមុខនឹងអាការៈក្តៅក្នុងនិងហេវហត់អស់កម្លាំងជាខ្លាំងដោយមើលឃើញកត្តាដែលនាំឲ្យមានបញ្ហាសុខភាពក្នុងរដូវក្តៅបែបនេះក្នុងថ្ងៃនេះបាទគឺខ្ញុំបាទសូមចែករំលែកពាក់ព័ន្ធនឹងទឹកត្រឡាចចែកជូនបងប្អូនបាទហ្នឹងហើយខ្ញុំបាទនឹងណែនាំអភិធិជ្ជៈម្យ៉ាងដែលជួយឲ្យបងប្អូនបំពេញចិត្តទឹកនិងផ្ដល់ឲ្យនៅសុខភាពល្អនោះគឺទឹកត្រឡាចអត្ថប្រយោជន៍នៃការញ៉ាំទឹកត្រឡាច1ជួយដល់ការរំលាយអាហាររបស់អ្នកយ៉ាងល្អវាមានកាឡូរីទាបប៉ុន្តែមានផ្ទុកសារធាតុចិញ្ចឹមនិងជាតិសរសៃច្រើនក្នុងការរំលាយអាហាររបស់អ្នកជួយដល់រាងកាយឲ្យមានសុខភាពល្អថែមទៀតផងតាមការសិក្សាស្រាវជ្រាវបានបង្ហាញថាក្នុងទឹកត្រឡាចគឺជាប្រភពនៃជាតិសរសៃដែលជួយឲ្យពោះវៀនរបស់អ្នកជួយក្នុងការសម្រកទម្ងន់បានទៀតផងទី2ជួយឲ្យបញ្ចុះកម្ដៅក្នុងខ្លួននិងផ្ដល់ជាតិទឹកបច្ចុប្បន្នស្របពេលមនុស្សមួយចំនួនខ្វះក្នុងអាការញ៉ាំទឹកទើបបណ្ដាលឲ្យពួកគាត់ងាយស្រូបនឹងអាការៈក្ដៅក្នុងនិងខ្វះជាតិទឹកច្រើនដូចនេះទឹកត្រឡាចជាភេសជ្ជៈដ៏ពិសេសដែលមានសារធាតុមួយក្នុងបញ្ចុះកម្ដៅពីក្នុងខ្លួនបានយ៉ាងរហ័សហើយជួយបន្ថែមជាតិទឹកដល់អ្នកឡើងវិញទី3ជួយបំពេញធម្មពលឡើងវិញការញ៉ាំទឹកត្រឡាចត្រជាក់ត្រជាក់មួយកែវការញ៉ាំទឹកត្រឡាចត្រជាក់ត្រជាក់2កែវទៅ3កែវស្របពេលដែលអ្នកហេវហត់អស់កម្លាំងវាមានអត្ថប្រយោជន៍ដ៏អស្ចារ្យបំពេញធម្មពលឡើងវិញវាផ្ទុកទៅដោយកាបូអ៊ីដ្រីតនិងជាតិស្ករទៀតជាពិសេសសារធាតុដ៏ល្អអស្ចារ្យនេះជួយផ្ដល់ឲ្យអ្នកនៅកម្លាំងដែលបានបោះបង់4ជួយកម្ចាត់ធាតុអាក្រក់ពីក្នុងខ្លួនវាជួយលុបបំបាត់ចោលនៅអាកាសសំណល់អាក្រក់ពីរាងកាយតាមរយៈប្រព័ន្ធរលាយអាហារក្នុងខ្លួនរបស់អ្នកទឹកត្រឡាចជួយជំរុញក្នុងកម្ចាត់អង្គធាតុមិនល្អដូចជាសារធាតុពុលដែលនៅអាកាសក្នុងខ្លួនរបស់អ្នកដូច្នេះដើម្បីទទួលបាននូវសុខភាពល្អជៀសឆ្ងាយពីជំងឺសូមបងប្អូនកុំភ្លេចធ្វើការទទួលទានទឹកត្រឡាចជារៀងរាល់ថ្ងៃបាទបងប្អូនបាទហ្នឹងហើយអត្ថប្រយោជន៍នៃទឹកត្រឡាចបងប្អូនខ្ញុំអាចចែកជូនបងប្អូនឲ្យបងប្អូនយល់បងប្អូនដឹងណាគឺមានអត្ថប្រយោជន៍ខ្លាំងមែនទែនវាមិនត្រឹមជាបន្លែសម្រាប់ដែលយើងបរិភោគទៅគឺបានឆ្ងាញ់ទេបងប្អូននៅពេលដែលយើងឡើងអតុល្យភាពកម្ដៅបងប្អូនអាចយកត្រឡាចយកមកចិតជាចម្រៀករួចហើយបងប្អូនដាក់ទឹកក្ដៅបងប្អូនណាដាក់ទឹកដាំដាក់ទឹកក្ដៅហ្នឹងគឺបងប្អូនអាចយកមកបរិភោគបានឬក៏បងប្អូនយកដាក់ទៅក្នុងដបបងប្អូនអាចដាក់ក្នុងទូឆ្លាស់សេបានបងប្អូនណាគឺវាមានអត្ថប្រយោជន៍សម្រាប់សុខភាពរបស់យើងគឺវាជួយខ្លាំងមែនទែនបងប្អូនដឹងស្រាប់ហើយផ្លែឈើប្រភេទផ្លែឈើឬក៏ដើមរុក្ខជាតិអ្វីក៏ដោយឲ្យតែមានជាតិទឹកក្នុងដើមឬក៏ផ្លែឈើហ្នឹងគឺវាជួយដល់សុខភាពយើងខ្លាំងណាគឺខ្លាំងហ្នឹងគឺជួយដល់ស្បែករបស់យើងវាជួយជំរុញកោការចាស់ចាស់ចេញពីរាងកាយយើងបងប្អូននៅពេលដែលយើងខ្វះជាតិទឹកបងប្អូនខ្លះគឺគាត់មិនចូលចិត្តញ៉ាំទឹកច្រើនបងប្អូនអាចញ៉ាំបន្លែផ្លែឈើណាដែលមានជាតិទឹកនៅខាងក្នុងច្រើនដូចជាផ្លែសសក់ផ្លែឪឡឹកឬក៏ដើមពៅឬក៏ដូចជាផ្លែត្រឡាចនឹងជាដើមបងប្អូនណាអរគុណបងប្អូនដែលបានតាមដានវីដេអូរបស់ខ្ញុំវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងឯងចង់ឲ្យចែកលេខជូនបងប្អូនពីអត្ថប្រយោជន៍ទឹកត្រឡាចសង្ឃឹមថាបងប្អូនកុំមើលរំលងបងប្អូនណានឹងការស្រាវជ្រាវរបស់ខ្ញុំគឺខ្ញុំចង់ឲ្យចែកលេខជូនបងប្អូនដើម្បីឲ្យបងប្អូនសុខភាពល្អ
bọn ôn mình bắt à chấm nai pel à tao nai chả nữa bọn ôn còn à chôn mờ ở video ở nó không YouTube bọn ôn à vô là chạy đăng à pi sọc phía bọn ôn còn à chui chui subscribe bằng chui nhà cần đăng nó pel để chấm upload trên tao ở video thay à tẹt tô nó à sọc phía bọn ôn ăn khơi plem mình bắt hot à xoay rục ngay chẳng à bọn ôn bà anh chẳng học quân bóng ôn chăm chụp ở kia ở video khó nè bóng ôn mà xong chung bố bóng ôn ở sổ cập hiệp là ô hãy ở rô ở tục tuôn tiên miên bán ở cục cục kia bà miên ở chung ngư ở chư chắc cắt xong bóng ôn ở chạp chia bị chung ngư tặng ở kia chẳng ở sân khâm tháp bóng ôn ở chạy hai nâng dốt là bị ở biếp nhằm tật tật lại đâm bê ở chung ngư đó ở sổ cập hiệp là bỏ dưỡng bà chụp kia ở video khó bà bye bye ở sổ cập hiệp là ô tặng ở kia bà